អ៊ីតាលីឡើងកូតវិញហើយបងប្អូនឈ្នះ2ប្រកួតជាប់ជាប់គ្នាក្នុងពាន Nations League លោក Craig Bellamy មានមោទនភាពខ្លាំងមែនទែនដែលបានដឹកនាំ Wales ឈ្នះជាលើកដំបូងក្នុងការដឹកនាំ2ប្រកួតរបស់លោកមកទល់ពេលនេះ Harry Kane យកគំរូតាម Cristiano Ronaldo ចង់លេងឲ្យបានយូរបំផុតតាមដែលអាចធ្វើទៅបានស្របពេលដែល Kane នឹងចូលក្នុងបញ្ជីកីឡាករដ៏កម្ររបស់អង់គ្លេសដែលបានលេង100ប្រកួតឡើងសម្រាប់ក្រុមតោកំណាចHaaland សុតក្របជ័យជំនះក៏ប៉ុន្តែ Odegaard រងរបួសក្នុងជ័យជំនះ2-1របស់ Norway ទល់នឹង Austria យប់មិញអ្នកចាំទីជម្រើសជាតិអេកឡង់របស់ Liverpool Kelleher ចង់ចាញ់ពី Liverpool ដើម្បីមានឱកាសក្លាយជាអ្នកចាំទីដៃទី1 Liverpool និង Man U កំពុងត្រូវបានរាយការណ៍ថាពិចារណាចង់បានខ្សែបម្រើប្រយុទ្ធ Crystal Palace Easy នៅរដូវក្តៅឆ្នាំក្រោយបាទបងប្អូននៅម៉ោង 1:45 យប់ថ្ងៃអង្គារទី10ខែកញ្ញា2024នេះម៉ោងកម្ពុជាអង់គ្លេសនឹងប៉ះហ្វាំងឡង់ហើយក្នុងនោះ Harry Kane ដែលជាប្រធានក្រុមត្រូវបានរំពឹងថានឹងចូលលេងហើយនោះនឹងក្លាយទៅជាការប្រកួតលើកទី100របស់គេសម្រាប់ក្រុមជម្រើសជាតិអង់គ្លេសដែលធ្វើឲ្យគេចូលរួមក្នុងបញ្ជីកីឡាករដ៏កម្ររបស់អង់គ្លេសដែលបានលេងឲ្យក្រុមជម្រើសជាតិចាប់ពី100ប្រកួតឡើងតាំងពីចូលលេងឲ្យក្រុមធំអង់គ្លេសលើកដំបូងក្នុងឆ្នាំ2015មកទល់ពេលនេះ Kane វ័យ31ឆ្នាំបានចូលលេងសម្រាប់អង់គ្លេសចំនួន99លើករួចមកហើយនិងរកបានដល់ទៅ66គ្រាប់ដែលជាចំនួនគ្រាប់បាល់ច្រើនបំផុតក្នុងប្រវត្តិសាស្ត្រអង់គ្លេសបំបែកអតីតកម្មចាស់របស់ Wayne Rooney ហើយបន្ថែមពីលើនេះនៅពេល Kane ចូលលេងយប់នេះដែលជាការបង្ហាញខ្លួនលើកទី100 Kane ដែលបច្ចុប្បន្នលេងឲ្យ Bayern Munichនឹងចូលក្នុងបញ្ជីកីឡាករកម្ររបស់អង់គ្លេសដែលបានលេងចាប់ពី100ប្រកួតឡើងទៅហើយគេក៏នឹងក្លាយទៅជាកីឡាករទី1តាំងពី Wayne Rooney បានធ្វើនៅក្នុងខែវិច្ឆិកាឆ្នាំ2014ដែលបានលេងលើកទី100សម្រាប់ក្រុមជម្រើសជាតិអង់គ្លេស Rooney បន្តមកបានបន្តលេងឲ្យអង់គ្លេសរហូតដល់120លើកដែលជាការបង្ហាញខ្លួនច្រើនបំផុតលំដាប់ទី2សម្រាប់អង់គ្លេសបន្ទាប់ពីអតីតអ្នកចាំទី Peter Shilton ដែលបានលេងឲ្យអង់គ្លេស125ប្រកួតវីរៈបរោះបាល់ទាត់អង់គ្លេសដទៃទៀតដែលបានលេងឲ្យជម្រើសជាតិអង់គ្លេសបរោះចាប់ពី100ប្រកួតឡើងមាន David Beckham លេងបាន115លើក Steven Gerrard លេងបាន114លើក Bobby Moore លេងបាន108លើក Ashley Cole លេងបាន107លើកBobby Charlton លេងបាន106លើក Frank Lampard លេងបាន106លើកនិង Billy Wright លេងបាន105លើក Harry Kane បាននិយាយថាគាត់មើលទៅ Cristiano Ronaldo ហើយធ្វើឲ្យគាត់មានកម្លាំងចិត្តជំរុញទឹកចិត្តគាត់ឲ្យចង់លេងឲ្យជម្រើសជាតិឲ្យចង់បន្តអាជីពឲ្យចង់បន្តលេងបាល់ទាត់ឲ្យបានយូរបំផុតតាមដែលអាចធ្វើទៅបានហើយ Kane បាននិយាយថានៅពេលដែលគេបង្ហាញខ្លួនលើកទី100សម្រាប់អង់គ្លេសយប់នេះរួចគេនឹងដាក់គោលដៅបន្តបន្តថ្មីថ្មីបន្ថែមទៀតដូចជាព្យាយាមរកគ្រាប់បាល់សម្រាប់ជម្រើសជាតិឲ្យបានដល់100គ្រាប់អីជាដើមគឺជាការដាក់ផែនការជាការដាក់ទិសដៅដើម្បីឲ្យគេបន្តប្រឹងប្រែង Kane បាននិយាយថានៅពេលគេកលែងមើលទៅបញ្ជីស្ថិតិកីឡាករដែលលេងបានច្រើនជាងគេសម្រាប់អង់គ្លេសកីឡាករដែលរកគ្រាប់បាល់បានច្រើនជាងគេសម្រាប់អង់គ្លេសធ្វើឲ្យគេមានកម្លាំងចិត្តចង់បានមានក្តីសម័យខិតខំប្រឹងប្រែងដើម្បីសម្រេចឲ្យបានគេនិយាយថានៅពេលអនាគតបន្ទាប់ពីគេចូលនិវត្តន៍ទៅគេនឹងកលែងត្រឡប់ក្រោយមកវិញមើលបញ្ជីកំណត់ត្រានេះប្រកបដោយមោទនភាពយ៉ាងធំធេងក្នុងការប្រកួត UEFA Nations League League B យប់មិញនេះដែរ Norway បានយកឈ្នះ Austria 2-1ហើយក្នុងនោះខ្សែប្រយុទ្ធមកពី Man City Erling Haaland ជាអ្នករកបានគ្រាប់ជ័យជំនះនៅក្នុងនាទី80ប៉ុន្តែទន្ទឹមនេះក៏មានដំណឹងមិនល្អមួយដែរគឺប្រធានក្រុម Martin Odegaard រងរបួសកជើងធ្វើឲ្យគេស្រឹបពេចស្រឹបពើមិនទាន់ច្បាស់ថាអាចលេងបានឬអត់ទេ
ពេល Arsenal ប៉ះ Tottenham Hotspur នៅក្នុងជំនួប North London Derby នៅចុងសប្តាហ៍នេះខណៈដែល Declan Rice នឹងត្រូវអវត្តមានរួចទៅហើយដោយសារតែជាប់បម្រាមរីឯអ៊ីតាលីវិញបន្ទាប់ពីធ្វើមិនសូវបានល្អនៅក្នុងព្រឹត្តិការណ៍ Euro 2024ដោយធ្លាក់ត្រឹមវគ្គ16ក្រុមចុងក្រោយបើក្នុងការប្រកួត UEFA Nations League 2ប្រកួតមួយនេះអ៊ីតាលីឈ្នះទាំងពីរលើកជាប់គ្នាមាន6ពិន្ទុពេញនិងកំពុងស្ថិតនៅលើគេនៅក្នុងក្រុមទី2នៃ League A បន្ទាប់ពីឈ្នះបារាំង 3-1 អ៊ីតាលីបានបន្តយកឈ្នះអ៊ីស្រាអែលរីឯបារាំងវិញបន្ទាប់ពីចាញ់អ៊ីតាលី 1-3 នោះគេបានយកឈ្នះ Belgium 2-0 វិញយកមិនជាការលួងចិត្តសម្រាប់អ្នកគាំទ្របាទពាក់ព័ន្ធទៅនឹងដំណឹងដោះដូរកីឡាករវិញបាទអ្នកចាំទីជម្រើសជាតិអ៊ីកឡង់របស់ Liverpool បាទគឺកីឡាករ Kaim Hen Kelleher និយាយថាគេចង់ចាក់ចេញពី Anfield ដើម្បីមានឱកាសលេងក្នុងជម្រើស11អ្នកដំបូងរដូវកាលមុន Kelleher លេងបាន26ប្រកួតសម្រាប់ Liverpool នៅក្នុងពេលដែលអ្នកចាំទីដៃទី1ជម្រើសជាតិ Brazil Alisson Becker រងរបួសប៉ុន្តែពេលនេះ Kelleher បាននិយាយថាមើលទៅ Liverpool មានគោលដៅផ្សេងហើយដោយសារតែ Liverpool ក្នុងសម័យអ្នកចាត់ការថ្មី Arne Slot បានទិញអ្នកចាំទីជម្រើសជាតិ Georgi Mamardashvili ពី Valencia ក្នុងតម្លៃដែលអាចកើនដល់29លានផោនហើយកីឡាករវ័យ23ឆ្នាំរូបនេះនឹងមក Liverpool នៅក្នុងរដូវកាល 2025-26 បាទពាក់ព័ន្ធទៅនឹង Liverpool ដែរក៏ដូចជា Manchester United បាទត្រូវបានរាយការណ៍ថាកំពុងពិចារណាទិញ Eze ពី Crystal Palace បាទ Liverpool Echo រាយការណ៍ថា Liverpool អាចនឹងពិចារណាទិញ Eze ពី Crystal Palace ប៉ះសិនបាននៅដំណាច់រដូវកាល 2024-25 Mohamed Salah សម្រេចចិត្តថាមិនបន្តកិច្ចសន្យាជាមួយ Liverpool ទៀតឯ Manchester Evening News ក៏រាយការណ៍ថា Manchester United ក៏កំពុងតាមក្លំមើល Eze របស់ Crystal Palace ដែរហើយអាចនឹងពិចារណាចូលដេញថ្លៃទិញនៅក្នុងរដូវក្តៅឆ្នាំក្រោយរីឯអតីតអ្នកចាត់ការ Tottenham Hotspur PSG និង Chelsea លោក Mauricio Pochettino ត្រូវបាន Daily Mail រាយការណ៍ថាចិត្តខ្លាចជាគ្រូបង្គោលថ្មីនៃក្រុមបាល់ទាត់បរិយជំនឿជាតិអាមេរិកហើយបន្ទាប់ពីប្រជុំជាមួយនឹងប្រធានសហព័ន្ធកីឡាបាល់ទាត់អាមេរិករួចរាល់ដើម្បីចូលកាន់តំណែងជាគ្រូបង្គោលក្រុមជំនឿជាតិបាល់ទាត់បរិយអាមេរិកត្រៀមព្រឹត្តិការណ៍ FIFA World Cup 2026ដែលអាមេរិកជាសហម្ចាស់ផ្ទះជាមួយកាណាដានិងមិចស៊ីកូបាទសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះសូមអរគុណដល់ Fafa 138ចង់បើកណន័យឬក៏ជជែកអំពីបាល់ទាត់ចូលរួម link Telegram ខាងក្រោម